ខ្ញុំជាគ្រូបុរាណខ្មែរបាទជាគ្រូបុរាណខ្មែរនេះខាងប្រមូលប្តីប្រពន្ធបាក់បែកបាទដែលយើងបាក់បែកប្តីប្រពន្ធចែកផ្លូវគ្នានោះដែលយើងចង់ប្រមូលឲ្យជួបជុំគ្នានោះគឺខ្ញុំជាគ្រូបុរាណបាទសម្រាប់ប្រមូលប្តីប្រពន្ធឲ្យជួបជុំបាទនឹងហើយបើប្តីបែកចេញពីប្រពន្ធប្រពន្ធចង់ប្រមូលវិញនឹងបានជួបជុំគ្នាលឿនហើយបើសិនជាប្រពន្ធនោះបាក់បែកចេញពីប្តីប្តីចង់ប្រមូលឲ្យជួបជុំក៏បានជួបជុំគ្នាលឿនដែរនៅក្នុងរយៈពេលខ្លីបាទហើយការដែលប្រមូលនេះមានយឺតមានលឿនបាទអ្នកខ្លះគាត់សំប្រកបជាមួយនឹងលោកតាក្នុងរយៈពេលតែ3ថ្ងៃអីហ្នឹងគាត់បានជួបជុំគ្នាហើយអ្នកខ្លះទៀតគាត់មិនសូវសំប្រកបរហូតទៅដល់8ថ្ងៃនិង10ថ្ងៃអីហ្នឹងបានជួបជុំគ្នាវិញនេះស្ដាប់សម្ដីលោកតាឲ្យបានច្បាស់ហ្នឹងហើយហើយគ្រូបុរាណដែលការប្រមូលហ្នឹងគឺមានកំណល់បាទមានកំណល់ទៀនធូបកម្មាចតីក្រហមហើយនឹងគ្រឿងសក្ការៈបាទគ្រឿងសក្ការៈនោះមានស្លាធម៌បាទមានស្លាធម៌ស្លាធម៌មគូនិងសធម៌ដៃមានជោមមានអីចឹងទៅបាទនឹងជាគ្រូគេហៅថាគ្រឿងប្រាស់បាទរៀបគ្រឿងប្រាស់ទេបាទហើយខ្ញុំបកណានេះចេះតំណតាមពីឪពុកខ្ញុំមកបាទដែលខ្ញុំបានបួសរៀនទៅហើយក៏រៀនពីឪពុកនឹងមកគាត់ក៏ប្រហាត់រៀនបន្តបន្តនឹងមកហើយក៏ចេះនេះក៏យូរឆ្នាំមកដែរបាទតាំងពីឆ្នាំ80គុតដល់នោះបាទហើយខ្ញុំបកណាប្រមូលប្តីប្រពន្ធនេះក៏យូរឆ្នាំមកហើយដែរបាទតាំងពីលោកតានេះនៅបួសបាទរហូតមកដល់បច្ចុប្បន្ននេះបាទហើយមានខ្ញុំបង្ហោះក្នុង YouTube នេះជាច្រើនវីដេអូដែរហើយក៏មានអ្នក comment ខ្លះមួយចំនួនគាត់ថាឲ្យលោកតាល្អហើយអ្នកខ្លះទៀតគាត់និយាយនៅក្នុង comment ហ្នឹងគឺវាចេះវាចុះអញ្ចឹងការ comment នោះវាតម្រូវទៅលើចិត្តមនុស្សអ្នកខ្លះគេមិនពេញចិត្តយើងក៏គេ comment ដាក់យើងអាក្រក់ក៏មានដែរបាទហើយអ្នកខ្លះទៀតគ្រូខ្លះទៀតគាត់កាច់កងអីចឹងទៅក៏គាត់ comment នឹងមិនល្អបាទហ្នឹងអ្នក comment ខ្លះវាមានអញ្ចឹងអញ្ចឹងសូមបងប្អូនកូនក្មួយស្រីប្រុសទាំងអស់ដែលបានបែកបាក់ប្តីប្រពន្ធឬចង់ប្រមូលប្តីប្រពន្ធនេះមកកន្លែងលោកតានេះកុំគិតពីរឿងការ comment អីចេះចោះអានោះអ្នកខ្លះទេគាត់មិនសប្បាយចិត្តគាត់មិនពេញចិត្តអីណាមួយគាត់ comment ឲ្យយើងអាក្រក់គាត់ថាបានដែរហើយសម្រាប់លោកតាវិញលោកតាមិនដែលទៅ comment ដាក់អ្នកណាឲ្យអ្នកណាទេហ្នឹងហើយព្រោះអីការដែលយើងធ្វើវាមានការយឺតមានលឿនហើយក៏មានចេះវាមានចុះហើយវាមិនដូចគ្នាទាំងអស់គ្នានេះទេបាទសូមបញ្ជាក់អញ្ចឹងបាទហើយព្រោះលោកតានេះអះអាងថាលោកតាបានរៀនពិតប្រាកដពីឪពុកលោកតាផ្ទាល់បាទហើយនឹងជាតារបស់លោកតាផ្ទាល់ដែលនៅបួសហ្នឹងហើយលោកក៏បួសដែរអញ្ចឹងហើយការចេះនេះមិនមែនជាកេះមិនចេះដោយខ្លួនឯងឬទៅទៅរៀនពីណាផ្សេងផ្សេងទេគឺរៀននៅក្នុងវងគ្រួសារតកូលខ្លួនឯងដែលចេះហ្នឹងគឺមានពី3នាក់ឯណោះហ្នឹងហើយអញ្ចឹងហើយបានក្នុងថ្ងៃនេះខ្ញុំធ្វើវីដេអូខ្លីបង្ហាញទៅដល់ចៅស្រីចៅប្រុសនិងក្មួយស្រីក្មួយប្រុសប្អូនស្រីបងប្រុសទាំងអស់បងប្អូនទាំងអស់សូមខន្តីអភ័យទោសហើយធ្វើវីដេអូនេះមិនមែនជាការអួតអាងអ្វីទេណាហ្នឹងហើយអត់មានអួតអាងអីទេអួតអាងខ្លួនឯងជាគ្រូអីទេសូមខន្តីអភ័យទោសផងដល់សំណាក់គ្រូទាំងឡាយដែលគ្រូបុរាណដែលគាត់បានចេះហ្នឹងហើយអញ្ចឹងខ្ញុំធ្វើនេះក៏ណាក្នុងចែករំលែកឲ្យកូនក្មួយស្រីប្រុសបានដឹងថាគាត់បាក់បែកប្តីប្រពន្ធអីចង់ប្រមូលអីនឹងមកប្រមូលកន្លែងលោកតានេះមកហ្នឹងហើយលោកតានឹងប្រមូលឲ្យបានហ្នឹងហើយហើយស្ដាប់លោកតានិយាយឲ្យបានអស់នៅក្នុងសម្លេងហ្នឹងមានយឺតមានលឿនអ្នកខ្លះទៅក្នុង3ថ្ងៃឯងលឿនអញ្ចឹងទៅហើយអ្នកខ្លះទៀតក៏8ថ្ងៃទៅ10ថ្ងៃអញ្ចឹងទៅនឹងមានយឺតមានលឿនអញ្ចឹងណាតាមនិស័យតាមមនុស្សហ្នឹងហើយហើយបើមានបាក់បែកអីចឹងទៅមកកន្លែងលោកតាមកលោកតានឹងប្រមូលឲ្យហ្នឹងហើយហើយកំណល់ក៏អត់ច្រើនដែរណាហ្នឹងហើយក៏អត់មានកំណល់ច្រើនដែរហើយចំណាំកន្លែងលោកតាផងគឺលោកតាមានកលាប់ញីឈ្មោលក្លឹម7ហ្នឹងហើយហើយកលាប់ញីឈ្មោលហើយនឹងមានកលាប់កាប់ផ្ងាបាទហើយផ្កាដែលប្រមូលនេះគឺមានរូបសន្ទងរូបបាទសន្ទងរូបសន្ទងព្រលឹង បាទ មិនមែនយើងចេះតែធ្វើទេ ព្រោះអ្នកសិតចេះបានយើងធ្វើកើតហ្នឹងហើយ។ ហើយសូមបងប្អូនទាំងឡាយ បាទ មានការបាក់បែកអីហ្នឹង មកកន្លែងលោកតាទៅ មកលោកតានឹងប្រមូលឲ្យបាន។ ហើយបញ្ជាក់ឲ្យបញ្ជាក់ទៀត ការកំណល់នោះមិនមែនជាច្រើនប្រមាណទេហ្នឹងហើយ។ ហើយលោកតាសូមខន្តីអភ័យទោសម្ដងទៀតបងប្អូនហ្នឹងហើយ។ អឺពួកការដែលយើងប្រមូល ដូចខ្ញុំបាននិយាយហើយនិយាយទៀត មានការយឺត មានការលឿន បាទ ដោយនិស័យរបស់មនុស្សដែរហ្នឹងហើយ។ ហើយការប្រមូលនេះ ឬខ្ញុំបានប្រាប់នឹងថា អន្តងពលឹង បាទ អន្តងពលឹង អន្តងរូប បាទ អន្តងឈ្មោះ បាទ ហ្នឹងហើយ។ ហើយការអន្តងហ្នឹងគឺមានរូបមានអីចឹង បាទ មានរូប បាទ។ ហើយនៅក្នុងពេលនេះ ខ្ញុំប្រកាសណាសូមអរគុណ បាទ អរគុណទៅដល់បងប្អូនកូនក្មួយស្រីប្រុសទាំងអស់ បាទ ជួយគ្រប់គ្រងនៅអ្វីដែលគេហៅថាអាគមគាថាខ្មែរបុរាណ បាទ អាគមគាថាខ្មែរបុរាណយើងនេះ បាទ អ្នកខ្លះ បាទ សំប្រកបនោះគឺលឿនខ្លាំង បាទ អរគុណច្រើន បាទ ហ្នឹងហើយ។ ហើយលេខរបស់លោកតា លេខទូរស័ព្ទគឺមាន 086 492 475 ហើយ 0 97 43 92 757 បាទ ហ្នឹងហើយ តាក់ទងតាមលេខហ្នឹងមក បាទ អរគុណច្រើន មួយស្រីមួយប្រុស អរគុណ បាទ។